ដែលអនុញ្ញាតក្រុមជំនាញសួរពុកម៉ែបងប្អូនគ្រូជាសួស្រីមិនសសានសិស្សដែលមានបំណងស្វែងរកការងារថ្ងៃនេះអេដមីនសូមណែនាំនៅការងារផ្នែកខាងក្រាហ្វិកឌីហ្សាញដែលទទួលបានប្រាក់ខែចាប់ពី9000ដុល្លាររហូតដល់10000ដុល្លារដែលអត្ថប្រយោជន៍ដែលក្រុមហ៊ុនបានជូនទី 1 ទទួលបានប្រាក់ខែប្រកួតប្រជែងទី 2 បានប្រាក់អតិថិភាពនៃការងារទី 3 មានទទួលបានសេវាឆាច 5% ទី 4 ទទួលបានឯកសណ្ឋានរួមមាននិងជាមួយនឹងការបោកអ៊ុត ទី 5 ទទួលបានសេវាធានារ៉ាប់រង 24 ម៉ោង ទី 6 ជួបប្រជុំបុគ្គលិកប្រចាំខែ បុគ្គលិកឆ្នើម ខួបបុគ្គលិក ទី 7 ជប់លៀងបុគ្គលិកប្រចាំឆ្នាំ ទី 8 ផ្ដល់កន្លែងនៅបំពាក់ដោយម៉ាស៊ីនត្រជាក់ ទី 8 មានអាហារ 4 ពេលក្នុងមួយថ្ងៃ បើសិនជាពុកម៉ែបងប្អូន ឬក៏មិត្តសាស្ត្រសិស្សដែលមានបំណងចង់ដាក់ពាក្យ ឬក៏អាចផ្ញើស្មីបានតាមរយៈលេខ Telegram 017 504 15 បើសិនជាពុកម៉ែបងប្អូនឬក៏ដូចជាមិត្តសាស្ត្រសិស្សចង់ដឹងព័ត៌មានលម្អិតបន្ថែមទាក់ទងបានតាមរយៈលេខ 017 5000 15 ឬក៏អាចផ្ញើស្វីបានតាមរយៈ email នៅក្នុង poster ក្នុង video អញ្ចឹងគណៈពេលនេះ admin ក៏សូមឲ្យពុកម៉ែបងប្អូនជួយ like and share និង subscribe ប្រភពនៃការងារដើម្បីទទួលបានឱកាសការងារថ្មីៗមុនគេដែល admin នឹង post ជាប្រចាំថ្ងៃអញ្ចឹងគណៈពេលនេះ admin សូមអរគុណសូមគោរពលា